គ្រោះថ្នាក់ត្រូវអត់ដោយសារបើសិនជាមានផ្លូវឆ្លងកាត់បើសិនយើងឆ្លងទៅយើងអាចបុកគ្នាត្រូវអត់ចឹងមានន័យថាមិនមានភ្លើងក្រហមគេមិនឈប់យើងនៅឡើយទេប៉ុន្តែគេឲ្យយើងប្រុងប្រយ័ត្នហើយរក្សាជីវិតរបស់យើងដូចគ្នាដែរតើអានកុំម្ដងតាមអ្នកគ្រូទាំងអស់គ្នាព្រះឲ្យច្បាប់មកព្រះឲ្យច្បាប់មកព្រោះព្រះស្រឡាញ់ព្រោះព្រះស្រឡាញ់នឹងការពារយើងនឹងការពារយើងទី2ទី2បញ្ញត្តិពី1ដល់4 បញ្ញត្តិពី1ដល់4 គឺស្រឡាញ់ព្រះ គឺស្រឡាញ់ព្រះ បញ្ញត្តិពី5ដល់10 បញ្ញត្តិពី5ដល់10 គឺស្រឡាញ់អ្នកដទៃ គឺស្រឡាញ់អ្នកដទៃ ទី3 ទី3 តាំងចិត្តធ្វើជាក្មេងល្អ តាំងចិត្តធ្វើជាក្មេងល្អ ដោយស្ដាប់បង្គាប់ច្បាប់ព្រះ ដោយស្ដាប់បង្គាប់ស្ដាប់ព្រះ និងច្បាប់